ជំរាបសួរលោកលោកស្រីអ្នកកញ្ញាអរគុណលោកអ្នកដែលបានបាទស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7ព្រឹកកម្មវិធីព័ត៌មានដោយសឿងភិរៈសកលវិទ្យាល័យវិចិត្រសិល្បៈថ្មីនឹងត្រូវសាងសង់ឡើងនៅតំបន់ជួយចង្វាឬទំហំ4ហិកតាក្រុមប្រឹក្សាធម្មនុញ្ញប្រកាសពីភាពស្របច្បាប់នៃច្បាប់ស្ដីពីវិសាស្ត្រកម្មច្បាប់ស្ដីពីគណៈបកនយោបាយ ទ្រព្យសម្បត្តិសរុបរបស់មហាសេដ្ឋីចិនស្មើនឹងផលិតផលក្នុងស្រុករបស់ប្រទេសអឺរ៉ុបមួយអង្គការសហប្រជាជាតិសម្ដែងក្តីបារម្ភពីការបន្តរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសស្រីលង្កាអេស៊ីក្រោយពីមានការបាយធ្លាយសារឆ្លើយឆ្លងតាមបណ្ដាញ WhatsApp លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងឱកាសអបអរសាទរនៃទិវាវប្បធម៌ជាតិលើកទី15នឹងបတ်ពិធីមហាស្រពសិល្បៈយុវជនទូទាំងប្រទេសនៅរាជធានីថ្ងៃទី3ខែមីនាម្សិលមិញនេះបានប្រកាសពីការបង្កើតសាកលវិទ្យាល័យវិចិត្រសិល្បៈថ្មីមួយដែលមានទីតាំងស្ថិតនៅតំបន់ជ្រោយចង្វាសាកលវិទ្យាល័យនេះមានវិសាលភាពធំជាងមុនដែលត្រូវចំណាយអស់ទឹកប្រាក់ចំហៀនដំបូងរបស់រដ្ឋាភិបាលចំនួន12លានដុល្លារអាមេរិកខ្ញុំសុផលជូនព័ត៌មាន នៅលើផ្ទៃដីសរុបចំនួន4ហិកតាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញឲ្យដំណើរការឲ្យបានឆាប់ក្នុងការសាងសង់សកលវិទ្យាល័យវិចិត្រសិល្បៈថ្មីមួយដែលមានទ្រង់ទ្រាយធំនិងស្អាតដោយលើកជាគម្រោងឲ្យទៅមុខហើយលោកជាអ្នកទទួលបន្ទុកលើបញ្ហានេះក្នុងការស្វែងរកជំនួយថវិកាបរទេស លោកហ៊ុនសែនបញ្ជាក់ថាគម្រោងសាងសង់សកលវិទ្យាល័យវិចិត្រសិល្បៈនេះតាមពិតនឹងត្រូវធ្វើនៅលើដីទំហំ4ហិកតាក្នុងនោះ1ហិកតាជាមជ្ឈមណ្ឌលវប្បធម៌ដែលរួមមានរោងសៀកនិងសកម្មភាពវប្បធម៌ផ្សេងៗនិងអន្តេវាសិកដ្ឋានផង ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីដូច្នេះគឺក្នុងគោលដៅបណ្ដុះបណ្ដាលនៅធនធានមនុស្សផ្នែកវប្បធម៌និងសិល្បៈដែលកម្ពុជានៅមិនទាន់មានភាពសម្បូរបែបនៅឡើយលោកក៏បានជំរុញឲ្យមានការយកចិត្តទុកដាក់និងផ្ដល់ក្របខណ្ឌមន្ត្រីរាជការខ្លះដល់ក្រសួងវប្បធម៌ដើម្បីផ្ដល់ជូនអ្នកសិល្បៈជំនាន់ក្រោយជៀសវាងដាច់ពូជនៅពេលដែលអ្នកចាស់ៗចូលនិវត្តឬក៏ស្លាប់អស់ទៅ សូមបញ្ជាក់ថាសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈអតីតសាលារចនាដែលមានអាយុជាង100ឆ្នាំត្រូវបានប្រកាសកាលពីចុងឆ្នាំ2015ពីការបដូរទីតាំងថ្មីទៅកាន់តំបន់ជ្រោយចង្វាក្រោយខាងកើតដែលនឹងផ្ដល់ភាពទូលាយជាងមុនខណៈទីតាំងចាស់នឹងត្រូវប្រើសម្រាប់ពង្រីកបរិវេណបន្ថែមរបស់សារមន្ទីរជាតិការផ្លាស់ប្ដូរទីតាំងនេះមិនមានការដោះដូរជាមួយនឹងវិស័យឯកជននោះទេ ដំណឹងនៃការផ្លាស់ប្តូរទីតាំងថ្មីនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបានដេចលឺជាច្រើនឆ្នាំមកហើយក៏ប៉ុន្តែពេលនោះវាមិនទាន់ជាផ្លូវការនៅឡើយមន្ត្រីទទួលបន្ទុកសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈធ្លាប់បានបញ្ជាក់ប្រាប់វិទ្យុបរាំង RFI ថាបច្ចុប្បន្នទីតាំងសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្ប៍ដែលមានទំហំត្រឹមតែ1ហិកតានេះមិនសមមាត្រទៅនឹងចំនួននិស្សិតជាង1000នាក់ដែលកំពុងសិក្សានៅតាមមហាវិទ្យាល័យទាំង5នេះទេ ប៉ុន្តែជាមួយគ្នានេះសាស្ត្រាចារ្យមួយចំនួនបានបង្ហាញការព្រួយបារម្ភថាការផ្លាស់ប្តូរទីតាំងថ្មីនឹងធ្វើឲ្យប៉ះពាល់ទៅដល់អត្តន័យនិងខ្លឹមសារជាប្រវត្តិសាស្ត្រនៃសកលវិទ្យាល័យមួយនេះផងដែរ ក្រុមប្រឹក្សាធម្មនុញ្ញបានប្រកាសថាច្បាប់ស្ដីពីវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដ៏ជំរុញចម្រាស់គឺស្របនឹងរដ្ឋធម្មនុញ្ញស្ដីសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញចុះថ្ងៃទី3ខែមីនាម្សិលមិញគឺជាសេចក្តីសម្រេចសារពើនិងបិទផ្លូវតវ៉ាហើយមានអនុភាពអនុវត្តទៅលើអំណាចទាំងអស់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនឹងត្រូវចុះផ្សាយក្នុងរាជកិច្ចសូមបញ្ជាក់ថាវិសាស្ត្រនកម្
ngày tìm một phê bạm bay cùng phía, đòi ắt miên cài prai chùm nứt nà mùi sọt lời.
ឯកសារប្រភេទជាសារSMSរាប់រយទំព័រតេតើងទៅនឹងក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋមន្ត្រីមួយចំនួននឹងរួមទាំងលោកសាមេងស៊ីផងត្រូវបានគេទម្លាយចេញកាលពីថ្ងៃពុធដោយអ៊ីមែលឈ្មោះអង្គបុរីបានផ្ញើសារនេះទៅលោកសាមេងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិហើយលោកសាមេងស៊ីបន្តចែកដល់អ្នកសារព័ត៌មានក្នុងនោះវិទ្យុបារាំងអន្តរជាតិក៏បានទទួលសារនេះដែរសារទាំងនេះ ភាគច្រើនលើកឡើងពីការសន្ទនាជាលក្ខណៈឯកជននិងការងារហើយត្រូវបានគេកត់ត្រានៅអំឡុងចុងឆ្នាំ2006និងដើមឆ្នាំ2007សារទាំងនេះបានបង្ហាញលេខទូរស័ព្ទច្បាស់ៗខ្លះសរសេរជាអក្សរខ្មែរខ្លះសរសេរអង់គ្លេសហើយខ្លះទៀតសរសេរជាឡាតាំងទៅតាមទូរស័ព្ទពាក្យខ្មែរចំណែកសារបែកធ្លាយរបស់លោកសំរងស៊ីសរសេរជាភាសាបារាំងទោះយ៉ាងណាគេមិនដឹងថាឯកសារទាំងអស់នេះត្រូវបានគេយកចេញមកបង្ហាញដល់របៀបណានិងក្នុងគោលដៅអ្វីឲ្យពិតប្រ
ក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខនេះគ្រប់គណៈបញ្ញយោបាយដែលនឹងចូលរួមប្រគល់ប្រជែងគ្នានិងដណ្ដើមយកតំណែងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 102 មួយរយមកភ័យប្រាំពីឃុំបន្ទាប់មកនៅរាជធានីភ្នំពេញមានមួយរយប្រាំសង្កាត់ដែលមានសមាជិកក្រុមប្រឹក្សាសរុប 800កែសិបប្រាំបួននាក់បាទតាមរបាយការណ៍បឋមរបស់កោជបបានឲ្យដឹងថាមានគណៈបញ្ញយោបាយប្រមាណ 800ហើយបានសុំចុះបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតដែលក្នុងនោះក៏មានគណៈប្រជាជនកម្ពុជានិងគណៈបក្សសង្គ្រោះជាតិដែរសូមបញ្ជាក់ថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី 4នឹងធ្វើឡើងនៅថ្ងៃទ
ជាប្រធានគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2ខែមីនាមិនបានធ្វើដំណើរទៅកាន់មូលដ្ឋានក្រោយការតែងតាំងនោះទេលោកកំពុងនៅទីស្នាក់ការគណៈបកត្រួតពិនិត្យបញ្ជីឈ្មោះបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីដាក់ជូនគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតគណៈបកសង្គ្រោះជាតិអះអាងថាបញ្ជីឈ្មោះបេក្ខជនឈរឈ្មោះបោះឆ្នោតមានសារៈសំខាន់ជាសកម្មភាពមូលដ្ឋានយើងស្ដាប់សុនមេសា លោកកឹមសុខាបានថ្ងៃទី1នេះក្នុងនាមជាប្រធានគណៈបកបានចោះទៅកាន់មូលដ្ឋានឬក៏ធ្វើសកម្មភាពនយោបាយអ្វីនោះទេប៉ុន្តែបានចំណាយពេលត្រួតពិនិត្យបញ្ជីឈ្មោះបេក្ខជនរបស់គណៈបកសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បញ្ជីឈ្មោះបេក្ខជនដែលគណៈបកនីមួយៗត្រូវតែប្រគល់ជូនកោចបោះពីថ្ងៃទី3ដល់ថ្ងៃទី5មីនាលោកអេងចៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិ បានប្រាប់វិសុបារាំងអន្តរជាតិថាការងារត្រួតពិនិត្យបញ្ជីឈ្មោះបោះឆ្នោតគឺជារឿងសំខាន់បំផុតនាពេលនេះហើយសំខាន់ជាងការចោះមូលដ្ឋានព្រោះថាបើគ្មានបញ្ជីឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតនោះទេការងារចោះមូលដ្ឋានក៏គ្មានន័យអ្វីនោះដែរទន្ទឹមនឹងនេះលោកស្រីមូសុខហួរដែលជាអនុប្រធានគណៈបកដែរនោះក៏បានប្រាប់វិសុបារាំងថាការងារមូលដ្ឋានគឺជាការងារចាំបាច់ធម្មតារបស់គណៈបក ហើយមានដឹកនាំថ្មីកំពុងតែសិក្សាពីពេលវេលាឆ្ពោះទៅកាន់មូលដ្ឋានដើម្បីបញ្ជ្រាបពីគោលនយោបាយទាំង5ចំណុចរបស់ខ្លួនគោលការណ៍ទាំង5នោះរួមមានការពង្រឹងសិទ្ធិអំណាចរបស់ប្រជាពលរដ្ឋការលើកកម្ពស់ជីវភាពប្រជាជននិងអភិវឌ្ឍសេវាសាធារណៈសន្តិសុខរួមទាំងការធ្វើវិមជ្ឈការថ្នាក់ក្រោមដែលគណៈបកនឹងផ្តល់ថវិកាប្រមាណ50ម៉ឺនដុល្លារសម្រាប់ការអភិវឌ្ឍឃុំសង្កាត់ជាដើម គួររំលឹកថាលោកកឹមសុខាត្រូវបានសម្មាតវិសាមញ្ញរបស់គណៈបកបានបោះឆ្នោតឲ្យជ្រើសតាំងជាប្រធានគណៈបកកាលពីថ្ងៃទី2មីនាបន្ទាប់ពីដំណែងប្រធានគណៈបកនេះត្រូវបានទំនេររយៈពេលជាងកន្លះខែមកក្រោយពេលដែលលោកសំរងស៊ីបានលាលែង គួរក៏សម្គាល់ថាក្រោយសម្ញរបស់គណៈបកលោកកឹមសុខានិងលោកស្រីជូឡុងសូមូរ៉ាភារយាលោកសំរងស៊ីដែលជាអតីតប្រធានគណៈបករួមទាំងសហការីចំនួន2រូបផ្សេងទៀតដែលមានលោកស្រីមូសុខហួរនិងកញ្ញាកឹមមនុវិជាបានទទួលទានអាហារល្ងាចជាមួយគ្នាជាអាហារនយោបាយដែលលោកស្រីជូឡុងសូមូរ៉ាភារយាលោកសំរងស៊ីបានពិភាក្សាជាមួយលោកកឹមសុខាប្រធានគណៈបកថ្មីស្ដីពីយុទ្ធសាស្ត្ររបស់គណៈបកនៅក្នុងរយៈពេល3ខែមុនការបោះឆ្នោតនេះបើតាមការបញ្ជាក
ដែលជាសមាជិកប្រសិទ្ធិគណៈបកសំឡេងស៊ីដែលរងមន្ត្រីប៉ុន្តែគណៈបកនឹងរៀបចំទៅកាន់មូលដ្ឋាននៅក្រោយពេលដែលជួនបញ្ជីទៅកាន់កោជបរួយ លោកស្រីថាឡានីដែលជាសមាជិកប្រសិទ្ធិគណៈបកសំឡេងស៊ីដែលរងមិនដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងសំណុំរឿងចោទរដ្ឋអំណាចថានៅពីក្រោយគេតកម្មលោកបណ្ឌិតកាមឡៃនោះបានសំលៀលលេខពីទូនីតិនៅក្នុងគណៈបកសំឡេងស៊ីលោកស្រីថាឡានីជាមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងទី 5ហើយដែលបានលាឈប់ពីតំណែងបន្ទាប់ពីលោកសំឡេងស៊ីលោកអ៊ុំសំអាតលោកហុងសុខួរនិងលោកមេតសវណ្ណារាបានសុគន្ធារីកា មូលហេតុនៃការសុំលិលែងនេះគឺលោកស្រីថាឡានីបានគុំជាប្រាប់លោកទៀវវ៉ាន់ណុលប្រធានស្ដីទីគណៈបកសំរងស៊ីថាដោយសារតែមូលហេតុផ្ទាល់ខ្លួនលោកស្រីថាឡានីបានសុំលិលែងពីសមាជិកគណៈកម្មាធិការចន្ទ្រៃនិងគណៈកម្មាធិការនយោបាយគណៈបកសំរងស៊ីគួរក៏សម្គាល់ថាការលិលែងរបស់លោកស្រីថាឡានីនៅពេលនេះគឺធ្វើឡើងបន្ទាប់ពីលោកហុងសុខួរសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីលោកអ៊ុំសំអាតតំណាងរាស្ត្រនិងលោកមេតសវណ្ណារាប
ដែលបានចែងថាប្រធានអនុប្រធាននិងសមាជិកគណៈកម្មាធិការនយោបាយដែលមានទោសមន្ត្រីឲ្យមានតួនាទីនៅក្នុងគណៈបក ក្នុងនេះបើទោះបីជាពួកគេមិនលែងក៏គង់តែត្រូវអស់តួនាទីនៅក្នុងគណៈបកដដែលនៅពេលដែលច្បាប់ស្តីពីគណៈបកនយោបាយថ្មីត្រូវអនុវត្តនោះហើយនេះក៏ជាអ្វីដែលលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិធ្លាប់បានធ្វើផងដែរកាលពីប៉ុន្មានសប្តាហ៍កន្លងទៅនេះការសុំលាលែងពីតួនាទីនៅក្នុងគណៈបករបស់លោកស្រីថាឡានីក៏ដូចជាមន្ត្រីទាំងនេះបានកើតឡើងមុនពេលដែលច្បាប់ស្តីពីគណៈបកនយោបាយថ្មីនឹងត្រូវចូលជាធរមាននាពេលខាងមុខ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងអនុវត្តគោលការណ៍របស់រដ្ឋាភិបាលក្នុងការគៀបសង្កត់ទៅលើគណៈបកសង្គ្រោះជាតិបើទោះបីជាគណៈបកប្រជាជនកម្ពុជាបានបញ្ជាឲ្យថានិងអនុវត្តគ្រប់គណៈបកទាំងអស់រួមទាំងគណៈបកកណ្ដាលណៃធំ សូមបញ្ជាក់ថាលោកស្រីថាឡានីត្រូវបានលោកនាយកទេហ៊ុនសែនប្តឹងពីបទបុរហាគេជាសាធារណៈបន្ទាប់ពីបានអត្ថាធិប្បាយថារដ្ឋអំណាចជាអ្នកនៅពីក្រោយខ្នងនៃអំពើឃាតកម្មលើលោកបណ្ឌិតកែមរីតាមបណ្ដឹងនេះតុលាការក្រុងភ្នំពេញបានកាត់ទោសឲ្យលោកស្រីជាប់ពន្ធនាគាររយៈពេល 2 ឆ្នាំនិងបង់ប្រាក់ចំណូលជិត 100,000 រៀលតាមការចងបានរបស់លោកនាយកទេហ៊ុនសែន បំពន់កូនក្មេងPC Organic Brand ត្រូវបានហាមឃាត់មិនឲ្យនាំចូលមកកម្ពុជាទេនេះបើយោងតាមសេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានការគ្រប់គ្រងនៃក្រសួងពាណិជ្ជកម្មការបិទមិនឲ្យមានការនាំចូលនេះគឺដោយសារតែមន្ត្រីឱសថនិងមហោបាហាននៅសហរដ្ឋអាមេរិកបានរឹតឃើញថាផលិតផលនេះមានផ្ទុកបាក់តេរីកំពុងលូតលាស់ធ្វើឲ្យប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរដែលអាចបណ្តាលឲ្យទារកឬក៏មាតូចស្លាប់បាត់បង់ជីវិត និយាយពីវិស័យកីឡាបាល់ទាត់ដែលកំពុងមានប្រជាប្រិយភាពរបស់កម្ពុជាវិញនៅថ្ងៃទី2ខែមីនាសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានសម្រេចតែងតាំងលោកលីអូណាដូលូវីសជាគ្រូបង្វឹកក្រុមជម្រើសជាតិកម្ពុជាថ្មីជំនួសលោកលីទេហ៊ុនដែលត្រូវផុតកងត្រាបើតាមកិច្ចសន្យាលោកលីអូណាដូលូវីសជាជនជាតិប្រេស៊ីលអាយុ41ឆ្នាំរួមជាមួយចំនួនការគ្រូបង្វឹកចំនួន2រូបទៀតនិងត្រូវដឹកនាំក្រុមជម្រើសជាតិកម្ពុជារយៈពេល1ឆ្នាំដោយទ
ជាមួយនឹងអន្តរជាតិដោយនិយាយ យើងផ្ដាប់ព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសចិនមហាសេដ្ឋីចិនជាង100នាក់ដែលម្នាក់ម្នាក់មានទ្រព្យសម្បត្តិច្រើនជាង1000លានដុល្លារជាសមាជិករបស់សភាចិនតាមការចុះផ្សាយរបស់ទស្សនាវដ្ដីហូរុនរបស់ចិននៅថ្ងៃសុខមសិលមិញទ្រព្យសម្បត្តិបូករួមគ្នារបស់មហាសេដ្ឋីចិនជាង200នាក់មានតម្លៃប្រមាណ 500,000,000 ដុល្លារគឺស្មើនឹងផលិតផលក្នុងស្រុកសរុបរបស់ប្រទេសមួយដូចជាបែលហ្សិកស៊ុយអែតឬប៉ូឡូនជាដើមការចុះផ្សាយរបស់ទស្សនាវដ្ដីធ្វើឡើងនៅចំថ្ងៃដែលគណៈបកកុម្មុយនីស្តត្រៀមបើកកិច្ចប្រជុំសភាពេញអង្គនៅថ្ងៃអាទិត្យស្អែកយើងស្ដាប់ឈៀងបុប្ផា សភាចិនមានអ្នកធ្វើច្បាប់ប្រមាណ 200 នាក់ដែលមានទ្រព្យសម្បត្តិសរុប 500,000,000 ដុល្លារអាមេរិក
ទីក្រុងភ្នំពេញសហរដ្ឋអាមេរិកបានចាប់ផ្ដើមការចាប់ផ្សាយរបស់ទស្សនាវដ្ដីចិនហ៊ូរុននៅថ្ងៃសប្ដាហ៍មុនដល់ក្នុងចំណោមមហាសេដ្ឋីចិនដែលមានទ្រព្យសម្បត្តិច្រើនជាង200កៅសិបលានដុល្លារអាមេរិកមានមហាសេដ្ឋីជាង 100អ្នកជាសមាជិករបស់សភាចំណែកឯ97អ្នកផ្សេងទៀតជាសមាជិករបស់សន្និសីទពិគ្រោះនយោបាយប្រជាជនចិនដែលប្រមូលផ្ដុំដោយថ្នាក់ដឹកនាំធំៗរបស់បកកុម្មុយនិស្តចិនតាមការស្រង់ស្ថិតិរបស់ទស្សនាវដ្ដី ទ្រព្យសម្បត្តិបូករួមគ្នារបស់សមាជិកសភាដែលជាមហាសេដ្ឋីនេះមានតម្លៃជាង600ពាន់លានដុល្លារគឺស្មើទៅនឹងផលិតផលនៅក្នុងសុកសរុបប្រចាំឆ្នាំរបស់ប្រទេសមួយដូចជាប្រទេសបែលហ្ស៊ិកឬក៏ប៉ូឡូញជាដើមទស្សនាវដ្ដីហ៊ូរុនបានចេញផ្សាយរបាយការណ៍រកឃើញរបស់ខ្លួននៅចំពេលដែលសភាចិនកំពុងតែត្រៀមរៀបចំបើកកិច្ចប្រជុំប្រចាំឆ្នាំនៅថ្ងៃអាទិត្យដែលនៅក្នុងនោះមានការចូលរួមពីគណៈប្រតិភូចិនជាង 5000នាក់ យ៉ាងណាក៏ដោយរបាយការណ៍របស់ហ៊ូរុនដែលមានទីតាំងនៅក្នុងទីក្រុងសៀងហៃបានបង្ហាញថាសមាជិកសភាដែលមានទ្រព្យសម្បត្តិរាប់រយលានដុល្លារភាគច្រើនគឺជាក្រុមអ្នកធ្វើជំនួញក៏ប៉ុន្តែមិនមែនជាអ្នកធ្វើនយោបាយចាស់ឆ្នាំនោះទេនៅឆ្នាំ2002រដ្ឋាភិបាលចិនដែលចង់ផ្ដោតសន្ទុះដល់សេដ្ឋកិច្ចចិនបានទាក់ទាញបញ្ចូលក្រុមអ្នកជំនួញឲ្យទទួលបានជាសមាជិកភាពរបស់សភាចិន ដំណែងដែលក្រុមប្រជាការហើយនឹងម្ចាស់ក្រុមហ៊ុនឯកជនចិនទទួលយកដើម្បីសម្ដែងពីភាពស្មោះត្រង់ជូនបកការចូលរួមរបស់ក្រុមអ្នកជំនួញនៅក្នុងស្ថាប័ននីតិប្រតិបត្តិចិនបានជួយអូស្ទីនសេដ្ឋកិច្ចចិនដល់ចំណាត់ថ្នាក់លេខ 2នៅក្នុងពិភពលោកក៏ប៉ុន្តែជាមួយគ្នានោះគេរកឃើញដែរថាវាក៏បានអនុញ្ញាតផងដែរបើកផ្លូវឲ្យអ្នកជំនួញចិនកាន់តែមានទ្រព្យសម្បត្តិច្រើនឡើង តាមទស្សនាវដ្ដីអ្នកជំនួញដែលជាសមាជិកសភាជាង100នាក់បានបង្កើនទ្រព្យសម្បត្តិរបស់ខ្លួនប្រមាណ64%ចាប់តាំងពីឆ្នាំ2013មកកិច្ចប្រជុំសភាប្រចាំឆ្នាំចិននៅឆ្នាំនេះនឹងផ្ដោតខ្លាំងទៅលើការកាត់បន្ថយភាពក្រីក្រហើយនឹងការជំរុញឲ្យមានការរីចម្រើននៅក្នុងសង្គមផែនការដែលលោកប្រធាននាយកដឹកជញ្ជូនស៊ីជីនពីងចាត់ទុកថាជាអាទិភាពសម្រាប់ចិនដែលពេលនេះកំពុងតែប្រឈមខ្លាំងទៅនឹងគម្លាតកាន់តែធំរវាងអ្នកមានហើយនិងអ្
ដែលមានទ្រព្យសម្បត្តិច្រើនឡើងមកជាកភិបរបស់សភាចិនជាង500ពាន់នាក់ឲ្យរួចផុតពីភាពក្រីក្រឲ្យបាននៅឆ្នាំ2020ក៏ប៉ុន្តែនៅក្នុងអាណត្តិរបស់លោកគេឃើញចំនួនអ្នកនយោបាយកាន់តែច្រើនបានខ្លាយជាមហាសិទ្ធិមានទ្រព្យសម្បត្តិប្រាក់ពាន់លានដុល្លារអាមេរិក ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅក្នុងឆ្នាំ2016នេះគឺជាខ្លឹមសារដែលមានចែងនៅក្នុងរបាយការណ៍សម្ងាត់មួយរបស់អង្គការសហប្រជាជាតិរបាយការណ៍បានបញ្ជាក់ច្បាស់ថារបបក្រុងព្យុងយ៉ាងមានលទ្ធភាពអាចបន្តអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនបានក៏ដោយសារមានការគ្រប់គ្រងពីរដ្ឋសមាជិករបស់អង្គការសហប្រជាជាតិ នៅក្នុងប្រទេសម៉ាឡេស៊ីសំណុំរឿងឃាតកម្មសម្លាប់លោកគឹមចុងណាមដែលជាបងប្រុសម្ដាយទីតេលោកគឹមចុងអ៊ុនកំពុងបន្តបំពួលទំនាក់ទំនងរវាងទីក្រុងកូឡាឡាំពួរនិងទីក្រុងព្យុងយ៉ាងនៅថ្ងៃសុក្រទី3មិនិនាតុលាការម៉ាឡេស៊ីបានចេញសេចក្តីចាប់ខ្លួនជនជាតិកូរ៉េខាងជើងម្នាក់ទន្ទឹមគ្នានេះប៉ូលីសម៉ាឡេស៊ីក៏បានស្នើជាថ្មីម្ដងទៀតឲ្យលេខាទី2នៅស្ថានទូតកូរ៉េខាងជើងរួមសហការនៅក្នុងដំណើរការស៊
ក្តីបារម្ភរបស់ខ្លួនចំពោះស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសស្រីលង្កាក្តីបារម្ភនេះត្រូវបានស្ដែងឡើងដោយឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិដែលថាការធ្វើទារុណកម្មនិងការប្រើកម្លាំងជ្រុលហួសហេតុរបស់ប៉ូលីសទៅលើប្រជាពលរដ្ឋបាននិងកំពុងបន្តមានហើយដើរទង្វើរបៀបនេះអាចនឹងធ្វើឲ្យប៉ះពាល់ដល់សន្តិភាពយូរអង្វែងនិងដំណើរការផ្សះផ្សាជាតិយើងស្ដាប់គួយគុនធីរ៉ា ក្តីបារម្ភរបស់ឧត្តមស្នងការសិទ្ធិមនុស្សអន្តរជាតិបានធ្វើឡើងនៅក្នុងរបាយការណ៍មួយដែលនឹងដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដែលកំពុងបើកកិច្ចប្រជុំប្រចាំឆ្នាំរបស់ខ្លួនក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសនៅក្នុងរបាយការណ៍ដែលនឹងបញ្ជូនទៅឲ្យក្រុមប្រឹក្សាសិទ្ធិមនុស្សនាថ្ងៃទី22មីនាខាងមុខឧត្តមស្នងការសិទ្ធិមនុស្សបានកត់សម្គាល់ឃើញពីភាពរីកចម្រើនតិចតួចក្
ตามระยะการทั่วตะรนกรรมหรือมุ่ยของการปลากรมลังชุโรลหูหายไปกรมลังปลิ ระบายการณ์ได้บานสมกวาลขึ้นเจ็ดหาวัปปะท้วนในตอนอภิปปัจจุบันทั่วอาสถานการณ์มวยนี้การแต่ละดนดาบคลั่งปลุกเวียบานเลือกตึกเจ็ดสมปวดจุนหรือกรมนุษย์ได้บ้านประเปิดตัว
រូបឧត្តមស្នងការសិទ្ធិមនុស្សអន្តរជាតិបានថ្លែងដោយសោកស្ដាយថានៅពេលដែលស្រីលង្កាបានរួចផុតពីសង្គ្រាមស៊ីវិលហើយហួរគ្នាលោកធ្លាប់បានអំពាវនាវឲ្យគ្រប់ភាគីចំនួនក្នុងពលរដ្ឋស្រីលង្កាឲ្យឆ្លៀតយកឱកាសជាប្រវត្តិសាស្ត្រមួយនេះដើម្បីផ្សះផ្សានិងដោះស្រាយតាមផ្លូវតុលាការឲ្យចប់ដាច់រលាស់រឿងរ៉ាវអតីតកាលដ៏ល្វីងជូរចត់ តែរហូតមកដល់ពេលនេះរដ្ឋាភិបាលទីក្រុងកូឡំបូបានបើកឲ្យមានការស៊ើបអង្កេតឯករាជ្យមួយស្ដីពីឧក្រិដ្ឋកម្មសង្គ្រាមការសងជំងឺចិត្តដល់ជនរងគ្រោះនិងក្រុមគ្រួសាររបស់គេឬមួយក៏បង្កើតឲ្យមានស្ថាប័នមួយសម្រាប់ដំណើរការប្រាសាទទេអង្គការសហប្រជាជាតិបានប្រមានទុកជាមុនថាភាពយឺតយ៉ាវផ្លូវតុលាការនិងកង្វះយុត្តិធម៌រួមក្នុងការដោះស្រាយឲ្យមានដំណោះស្រាយរឿងឧក្រិដ្ឋកម្មកន្លងមក ជាហានិភ័យដល់កិច្ចខិតខំប្រឹងប្រែងស្វែងរកសន្តិភាពយួងវែងគួរជម្រាបជូនថាសង្គ្រាមស៊ីវិលរវាងកម្លាំងរដ្ឋាភិបាលនិងពួកឧទាមតាមមូលមានរយៈពេល30ឆ្នាំដោយបានសម្លាប់មនុស្សជាង10ម៉ឺននាក់សង្គ្រាមស៊ីវិលបានបិទបញ្ចប់យ៉ាងបង្ហូរឈាមក្នុងឆ្នាំ2009ដោយកម្លាំងរដ្ឋាភិបាលទទួលបានជោគជ័យយ៉ាងធំធេងលើពួកឧទាមតាមមូល តែនៅក្នុងរយៈពេលប្រមាណខែចុងក្រោយនៃការបញ្ចប់សង្គ្រាមមានជនស៊ីវិលតាមមូលប្រមាណជា4ម៉ឺននាក់ត្រូវបានកម្លាំងរដ្ឋាភិបាលសម្លាប់ចោលវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកអ្នកនេះបានស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្ដាហ៍នេះគឺជាការស្រុតប្រតិការកម្ពុជាសំខាន់សំខាន់រៀបចំជូនដោយស្រីសុភ័ក្របន្តមកគឺជានីតិព្រឹត្តិការកម្ពុជាប្រចាំថ្ងៃដែលហេញដំនិងលើកឡើងពីការយកចិត្តទុកដាក់ចំពោះធនធានមនុស្សផ្នែកសិល្បៈវប្បធម៌គួរតែត្រូវធ្វើទន្ទឹមនឹងការបង្កើតសកលវិទ្យាល័យវិចិត្រសិល្បៈថ្មីនិងនៅចុងក្រោយបង្អស់លោក
ប្រជាពលរដ្ឋនៅរាជធានីភ្នំពេញនិងនៅខេត្តកណ្ដាលបានប្រើប្រាស់ប្រាក់កម្ចីឥណទានរបស់ធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុច្រើនជាងគេនៅទូទាំងប្រទេសបើធៀបនឹងប្រជាពលរដ្ឋតាមបណ្ដាខេត្តផ្សេងទៀតនេះបើតាមបណ្ដាញសង្គម Facebook របស់ធនាគារជាតិចេញផ្សាយការពិធីអាទិត្យទី22ខែកណ្ដាលក៏មានខេត្តដទៃផ្សេងទៀតដែលប្រើប្រាស់ប្រាក់កម្ចីឥណទានរបស់ធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែរដូចជាខេត្តកំពង់ស្ពឺសៀមរាបកំពង់ចាមតាកែវកំពង់ធំនិងបាត់ដំបងដោយអ្នកខ្ចីចន្លោះពី10ម៉ឺននាក់ទៅ15ម៉ឺននាក់ក្នុងឆ្នាំ2016កន្លងទៅ ការពីអំឡុងខែកុម្ភៈតុលាការក្រុងភ្នំពេញបានកាត់ទោសយុវជនម្នាក់ឲ្យជាប់ពន្ធនាគារ2ឆ្នាំពីបទគំរាមសម្លាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាម Facebook ជាការកាប់សម្គាល់អ្នកគំរាមសម្លាប់លើមន្ត្រីរាជរដ្ឋាភិបាលផ្សេងទៀតមិនសូវជារួចខ្លួនពីគុកច្រវាក់ដូចគ្នាដែរតែដោយឡែកសម្រាប់ថ្នាក់ដឹកនាំបកប្រឆាំងវិញអ្នកគំរាមសម្លាប់ដែលបានធ្វើឡើងតាមរយៈ Facebook ដូចគ្នាតែវាសនាពួកគេមិនដូចគ្នាទាល់តែសោះនិយាយឲ្យខ្លីគឺមន្ត្រីបានសមត្ថកិច្ចឃាត់ខ្លួនបញ្ជូនទៅកាន់តុលាការ ឡើយបានសុគន្ធាលំអិតព័ត៌មាននេះឡើងវិញដែលយើងបានចាក់ផ្សាយការពិធីច័ន្ទលោកបានសុភាពអាយុ26ឆ្នាំដែលជាពលករខ្មែរធ្វើការនៅប្រទេសថៃត្រូវរស់នៅក្នុងពន្ធនាគារពីឆ្នាំ2013ដល់ឆ្នាំ2016ជាការកាត់ទោសរបស់តុលាការនេះធ្វើឡើងតែប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីយុវជនកុងរ៉ាយ៉ាទើបចេញពីពន្ធនាគារក្រោយពីបានជាប់ទោសអរិយាពេលដល់18ខែទៅតាមទម្ងន់ទោសដែលអំពាវនាវឲ្យមានបដិវត្តន៍ពណ៌នៅកម្ពុជា ការពីឆ្នាំ2015កន្លងទៅរឿងរ៉ាវគំរាមកំហែងសម្លាប់នេះក៏កើតមានលើលោកសខេងដែលជាអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជារដ្ឋមន្ត្រីក្រសួងហាផ្ទៃផងដែរជីវជនម្នាក់ឈ្មោះថាតៅសាវឿនបានគំរាមបោកក្របីសម្លាប់លោកសខេងនៅតាមបណ្ដាញសង្គម Facebook
ជាពិតជនរងនេះដូចជាមានសំណាងជាងគេដោយសារតែជាប់ពន្ធនាគារតែមួយខែប៉ុណ្ណោះខណៈទំងន់ទោសជាប់ពន្ធនាគារកំណត់រហូតដល់ទៅ15ខែនេះគឺអាចដោយសារតែគាត់បានសរសេរលិខិតសុំទោសទៅកាន់លោកសខេង ในขนมชนามโดยขณะนี้โลกศกตุ้ยประเทศกรมสลายเชื้อโรคกิจกรรมแบนในยริดมันได้สาพิการบัญชีก็เตรียมบ้านจุบจุนชั่วพองเสียหาได้จุดประกอบขมายถือการในขนมโปรตีไทยกลมเรียมกลมไฮสำหรับตามเฟซบุ๊กจีนอัตพอยจุบจุนรุ่งนี้เตรียมจอบปอนตินิกีระยะเพียบประมุขไข่จิกาก็สมกอลบรรทบปีเตรียมบ้านขอดคลุนจุบจุนแต่นิสแต่บ้านสารเพียบตัวกลมห่อโดยเลือกหลังทางโปรเกตฟัวลังโดยคว้ากาปิจารณาหนึ่งมันบานโยดังอังปิจบัม โดยไล่กระแต่ปีท่าดังน้อมหนึ่งมนตรีรัฐบาลการกลมเรียมกลมไฮสำหรับตามระยะเฟซบุ๊กนี้ก็บานการเมียนเลือดท่าดังน้อมคณะปะโปรยช่างผู้ใดลูกกำศข้าได้เจ็บหรือเทียนสติที่คณะปะสังกูจิตไปจับบอลเตรบานกัญญาที่สวรรค์ท่าได้ทรวบเจียนเนี่ยกรมโตรงบงงลหอยแบะโมโปรยช่างได้ขาดเวนุบานกลมเรียมสำหรับตามระยะรูปเพียบกำพลึงเนื่องซะในตามบันไดสังกุ้งเฟซบุ๊ก គេក៏នៅចាំថាការពីពីរបីឆ្នាំមុនបរិសុទ្ធម្នាក់ឈ្មោះថាផៃវណ្ណៈដែលជាមន្ត្រីនៅក្រសួងហបតីក៏បានគម្រាមកំហែងសម្លាប់លោកកឹមសុខាក្រុមរូបភាពស្រដៀងគ្នានិងកញ្ញាធីសវណ្ណថាដែរតែទោះបីជាយ៉ាងណាក៏ដោយទង្វើរបស់ពួកគេនេះមិនត្រូវបានសមាជិកខ្មែរមានវិធានការគួរឲ្យកត់សម្គាល់ណាមួយនោះទេគឺមិនដូចករណីដែលកើតមានឡើងលើថ្នាក់ដឹកនាំនិងមន្ត្រីរដ្ឋាភិបាលតតែសោះ จำในไอ้ค้างตลาดกาวิ่งก็มันบานอาเปอร์เอาไว้ได้จมพุ่งตึงเวอร์ออกตึงนี่ลูกนันนี่ก็พุ่งแต่สลับการสรุปปฏิการกัมพูชีประจำสัปดาห์อัญญาโทคัสตึงไตรในไงตีมาเพย์ปรำปีกุมเพียบานบาลเกตประชุมมวยชิมวยหนึ่งอัญญาโทแล้วจมวิ่งกาปะตุกิดเนียกาปีเปย์ทำไมนี่กูบัญชีท่าโยธีกัมพูชีเวรกาปีพรมแดนเลยมวยรอยมวยประจำคัสตึงไตรบานประชุมมุกดักเนียชิมวยโยธีแล้วกาปิดไงตีดอกปรำปีกุมเพียบันต่อปีปุ๊กเก้บานโจลหมกน้องตึกในกัมพูชีดอย
ដែលមានទីតាំងនៅខេត្តស្ទឹងត្រែងដែលភាគីកម្ពុជាអះអាងថាគឺស្ថិតនៅក្នុងទឹកដីរបស់ខ្លួនហេតុការណ៍នេះមិនបានឈានទៅដល់ការផ្ទុះអាវុធដាក់គ្នានោះទេ ខណៈបកប្រជាជនកម្ពុជានៅថ្ងៃទី23ខែខ្ទឹងត្រែងតែភាគីកម្ពុជាអះអាងថាគឺស្ថិតនៅក្នុងទឹកដីរបស់ខ្លួនហេតុការណ៍នេះមិនបានឈានទៅដល់ការផ្ទុះអាវុធដាក់គ្នានោះទេគណៈបកប្រជាជនកម្ពុជាបានចាត់ទុកថាការចោទប្រកាន់នេះធ្វើឲ្យប៉ះពាល់ដល់គណៈបកប្រជាជនកម្ពុជានិងសេចក្តីថ្លៃថ្នូររបស់ក្រុមការងារសម្ដៅញុះញង់ឲ្យមានការរើសអើងស្អប់ខ្ពើមរវាងខ្មែរនិងខ្មែរបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិ
ដែលបង្ហាញថាអង្គភាពពុករលួយតូចតាចដូចជាការផ្ដល់សេវាសាធារណៈជាដើមថយចុះបើធៀបនឹងបីឆ្នាំមុនប៉ុន្តែប្រធានអង្គការនេះបានបញ្ជាក់ថាអង្គភាពពុករលួយទ្រង់ទ្រាយធំមិនទាន់បានលុបបំបាត់នៅឡើយទេហើយស្នើឲ្យរដ្ឋាភិបាលគិតគូរអំពីអង្គភាពពុករលួយធំៗចំណែកអង្គភាពប្រឆាំងអង្គភាពពុករលួយបានឆ្លើយតបថាមិនមានចំនួនលើការវាយតម្លៃតាមរយៈការស្រាវជ្រាវនេះទេសូមព្រះលោកអត់ព័ត៌មាននេះឡើងវិញ ក្នុងរបាយការណ៍ស្រាវជ្រាវនោះបានបង្ហាញថាអង្គភាពពុករលួយលើសេវាសាធារណៈដូចជាការធ្វើអត្តសញ្ញាណប័ណ្ណនិងបញ្ជីអត្រានិកលដ្ឋាននៅឆ្នាំ2013មានរហូតដល់62%ហើយបានធ្លាក់ចុះមកនៅត្រឹមតែ33%ប៉ុណ្ណោះនៅឆ្នាំ2018មានប្រជាពលរដ្ឋ38%ឆ្លើយថាខ្លួនបានសូកប៉ាន់ដើម្បីទទួលសេវានៅមណ្ឌលសុខភាពនៅមន្ទីរពេទ្យរដ្ឋហើយចំនួននេះបានធ្លាក់មកនៅត្រឹមតែ15%ប៉ុណ្ណោះនៅឆ្នាំ2016ចំណែកពលរដ
ស្រុកប៉ិចសុពើនិងមិនអស់ចិត្តសម្រាប់អ្នកចូលរួមតាមដាននៅក្នុងបន្ទប់សាវនាការស្រុកប៉ិចសុពើបានជន់ជាប់ចោតនៅតែព្យាយាមអះអាងថាខ្លួនឈ្មោះជួបសម្លាប់ហើយច្រានចោលឈ្មោះក្នុងសម្បត្តិកំណើតអឺតអាងដែលសមត្ថកិច្ចស៊ើបដឹងចំណែកមិនអស់ចិត្តក៏ព្រោះតែវីដេអូភស្តុតាងក្នុងសាវនាការមិនបានបង្ហាញពីសកម្មភាពនៃការបាញ់សម្លាប់លោកកែមលីនោះទេគឺវីដេអូទាំង7ឈុតបង្ហាញត្រឹមសកម្មភាពបរិមាណនេះដែលចូលហាងសាម
ទៅលើអាមេរិកជុំវិញការឆ្លៀនពៀនទម្លាក់គ្រាប់បែកនៅកម្ពុជាអំឡុងទសវត្សរ៍ទី70និងបញ្ហាបំណុលដែលកម្ពុជាជំពាក់ការវាប្រហារដោយមិនសំចៃមាត់ធ្វើឡើងស្របពេលដែលអាញាធរមានកម្ពុជាបានអំពាវនាវដល់ប្រជាពលរដ្ឋទូទាំងប្រទេសចូលរួមគាំទ្ររាជរដ្ឋាភិបាលដើម្បីទាមទារឲ្យអាមេរិកលុបចោលបំណុលពីកម្ពុជា នៅទីបំផុតទៅលោកកឹមសុខាដែលកាន់តួនាទីជាប្រធានស្ដីទីបក្សសង្គ្រោះជាតិអស់រយៈពេលជាមួយឆ្នាំមកនេះបានក្លាយជាប្រធានគណៈបក្សប្រឆាំងផ្លូវការហើយតាមរយៈអង្គសមាជវិសាមញ្ញគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី2មិនិនាឆ្នាំ2017ក្រៅពីបានជ្រើសលោកកឹមសុខាជាប្រធានបក្សថ្មីចំនួនលោកសំរងស៊ីដែលបានលេចឈប់សមាជវិសាមញ្ញរបស់បក្សប្រឆាំងនៅថ្ងៃប្រហ័សទី2មិនិនាក៏បានបោះឆ្នោតគាំទ្របេក្ខភាពអនុប្រធានគណៈបក្
ដោយមានការចូលរួមពីសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍គណៈកម្មាធិការនយោបាយរហូតដល់ក្រុមការងារគណៈបកទាំង 20 ខែមីនាឆ្នាំ 2017ក៏បានសម្រេចបោះឆ្នោតគាំទ្រពេជ្រភិបលោកប៉ុលហំលោកស្រីមួសុខូនិងលោកអេងឆៃអៀងជាអនុប្រធានគណៈបកសង្គ្រោះជាតិថ្មីនេះដែរក្រោយពីសមាជិកសមាជិកថ្ងៃនេះគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាមួយនេះនឹងមានក្បាលម៉ាស៊ីនដឹកនាំថ្មីដែលមានរូបមន្តប្រធានមួយរូបអមដោយអនុប្រធាន 3 រូប
ហើយនៅពេលអវត្តមានប្រធានអនុប្រធានមួយរូបត្រូវបានទទួលសិទ្ធិជាប្រធានគណៈបកស្ដីទីដែលមានបុព្វសិទ្ធដូចជាប្រធានគណៈបកដែរហើយក្នុងករណីអវត្តមានប្រធាននិងអនុប្រធានគណៈបកទាំងអស់អ្នកទទួលសិទ្ធិជាប្រធានគណៈបកស្ដីទីត្រូវជ្រើសរើសតាមឋានានុក្រមពីលើចុះក្រោមដោយក្នុងនោះរួមមានប្រធានអនុប្រធានគណៈកម្មាធិការនយោបាយពីរប្រធានអនុប្រធានគណៈកម្មការវិន័យនិងទី3គឺប្រធានអនុប្រធានគណៈកម្មការប្រតិបត្តិ ចំណែកប្រការ48ថ្មីក៏បានចែកដែរថាក្នុងករណីដែលប្រធានគណៈបកទទួលមរណភាពលាឈប់បាត់បង់សមាជិកភាពឬបាត់បង់សមត្ថភាពដឹកនាំគណៈបកដែលបញ្ជាក់ដោយគណៈកម្មាធិការនយោបាយអាណត្តិនៅតែជាង15ខែអនុប្រធានគណៈបកមួយរូបដែលមានអាយុច្រើនជាងគេត្រូវទទួលតួនាទីជាប្រធានគណៈបកហើយបើគ្មានអនុប្រធានគណៈបកគណៈកម្មាធិការនយោបាយត្រូវជ្រើសរើសអនុប្រធានគណៈបកថ្មីមួយរូបក្នុងរយៈពេល30ថ្ងៃយ៉ាងតិចពីក្នុងចំណោម សមាជិកគណៈកម្មាធិការនយោបាយរបស់ខ្លួនដោយសម្លេងដាច់ខាតហាសភាគរយបូកមួយនៅមុនពេលបិទបញ្ចប់សមាជិកវិសាមញ្ញរបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះលោកកឹមសុខាដែលត្រូវបានជ្រើសតាំងជាប្រធានគណៈបក្សសង្គ្រោះជាតិថ្មីបានថ្លែងថាលទ្ធផលនៃសមាជិកវិសាមញ្ញរបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះគឺជាការសម្របទៅតាមកលៈទេសៈនិងស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នទោះជាយ៉ាងណាក៏ដោយលោកក
ខណៈបក្សសង្គ្រោះជាតិនឹងមិនបកក្រោយនោះឡើយ គូជំរាបថាប៉ុន្មានមកប៉ុណ្ណោះក្រោយពីគណៈបក្សសង្គ្រោះជាតិជ្រើសរើសបានមេដឹកនាំថ្មីប្រធានគណៈបក្សប្រជាជនកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ញើលិខិតជូនពរលោកកឹមសុខាដែលឡើងជាប្រធានថ្មីនៃបក្សប្រឆាំងលោកនាយករដ្ឋមន្ត្រីជូនពរលោកកឹមសុខាឲ្យមានសុខភាពល្អនិងសុភមង្គលក្នុងគ្រួសារ ចំណែកលោកកឹមសុខាក៏បានផ្ញើលិខិតថ្លែងអំណរគុណត្រឡប់ទៅកាន់លោកនាយករដ្ឋមន្ត្រីវិញផងដែរលោកនាងកំពុងតែស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍អេរីស៊ីព្រះករណាព្រះមហាក្សត្រកម្ពុជានិងព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុបានស្ដេចយាងទៅកាន់ទីក្រុងប៉េកាំងប្រទេសចិននៅថ្ងៃសុក្រទី3មីនាដើម្បីពិនិត្យបរិសុខភាពតាមការកំណត់របស់ក្រមគ្រូពេទ្យចិនសូមបញ្ជាក់ថាព្រះមហាក្សត្រីមុនីនាថសីហនុ
ដែលបានឲ្យនាំចូលកម្ពុជានោះទេនេះបើយោងតាមសេចក្តីជូនដំណឹងរបស់អគ្គនាយកដ្ឋានកម្មគ្រប់គ្រងនៃក្រសួងពាណិជ្ជកម្មការបិទមិនឲ្យមានការនាំចូលគឺដោយសារតែមន្ត្រីឱសថនិងម្ហូបអាហារនៅស្រុកអាមេរិកបានរកឃើញថាផលិតផលទាំងនេះមានផ្ទុកបាក់តេរីកំពុងលូតលាស់និងធ្វើឲ្យប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរអាចបណ្តាលធ្វើឲ្យទារករឬកុមារតូចស្លាប់បាត់បង់ជីវិត គណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី2មីនាបានចេញសារនយោបាយចំនួន5ចំណុចរបស់ខ្លួនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017សារទាំងនោះគឺពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋការលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងការអភិវឌ្ឍសេវាសាធារណៈសន្តិសុខនិងវិមជ្ឈការដែលនឹងផ្តល់ថវិកាយ៉ាងតិច50ម៉ឺនដុល្លារសម្រាប់ការអភិវឌ្ឍឃុំសង្កាត់មួយ កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងពិសេសស្ថានអន្តរជាតិអាមេរិកអេអាយបានបណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតជួយឈ្មោះជរៀនវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2017នេះតទៅ សិនបេនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីកចម្រើននិងសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
ក្នុងទិវាវប្បធម៌កាលពីម្សិលមិញលោកនាយករដ្ឋមន្ត្រីបានប្រកាសបង្កើតសកលវិទ្យាល័យវិចិត្រសិល្បៈថ្មីអ្នកស្នេហាវិស័យសិល្បៈវប្បធម៌បានសាទរប៉ុន្តែពួកគេថាក៏គួរតែរក្សាទុកសាលាអរចនាចាស់ដែរអ្នកសិល្បៈឲ្យដឹងថាទម្រង់សិល្បៈខ្មែរមួយចំនួនកំពុងតែទ្រុឌទ្រោមនិងស្ទើរតែបាត់បង់ផុតរលត់ទៅហើយ ទន្ទឹមនឹងការបង្កើតសាលាសិល្បៈថ្មីអ្នកស្នេហាវប្បធម៌សិល្បៈខ្មែរស្នើថាគួរតែគិតគូរពីជីវភាពរបស់ពួកគេនិងយកចិត្តទុកដាក់រក្សាសិល្បៈកោចាស់ចាស់សូមស្ដាប់សេចក្តីរាយការណ៍របស់ហេងឧត្តមដូចតទៅការកសាងសកលវិទ្យាល័យថ្មីនេះគឺដើម្បីពង្រឹងនិងពង្រីកគុណភាពអប់រំផ្នែកវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាលោកហ៊ុនសែនពន្យល់រយៈពេលកន្លងទៅនេះខ្ញុំជាមួយឯកឧត្តមផាត់ធីវងជាមួយនឹងលោ
ដើម្បីតំណាការចេញតំណាអាទឹកប្រាក់ដល់ភីលៀនដុល្លារសហរដ្ឋអាមេរិកហើយបូកទឹកដីមកចាំមណ្ឌលវប្បធម៌គឺសរុបដីមួយហិកតាខ្ញុំបានផ្ដល់មតិឥឡូវសំខាន់គឺការរៀបចំធ្វើយ៉ាងណាដើម្បីតំណាការចេញតំណាអាទឹកប្រាក់ដល់ភីលៀនដុល្លារសហរដ្ឋអាមេរិកនេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបានជាមួយនឹងត្រូវឡើងជាគម្រោងយើងអាចមួយជំហានម្ដងមួយជំហានម្ដងដើម្បីរុញគម្រោងនេះឲ្យទៅមុខយើងខ្ញុំនឹងធ្វើសកលវិទ្
ជាមួយនឹងដើមទុនជំនាញដំបូងដែលរាជរដ្ឋាភិបាលផ្ដល់គឺ 12 លានដុល្លារសហរដ្ឋអាមេរិកដើម្បីការសាងសង់ លោកឆៃបូរ៉ាអតីតនិស្សិតល្ខោននិយាយបច្ចុប្បន្នជាសមិតកោភាពយន្តបានគ្រប់គ្រងចំពោះការបង្កើតសកលវិទ្យាល័យថ្មីនេះព្រោះវាលំមំដល់ពេលហើយខ្ញុំគិតថាសកលវិទ្យាល័យចាស់រចនាយើងនៅខាងក្រោយសរដ្ឋមន្ត្រីនឹង មានភាពទ្រុឌទ្រោមហើយទីមួយទីពីរទៀតគឺថារាជរដ្ឋាភិបាលនឹងបំរុងពង្រីកប្រាក់មន្តីជាតិពីព្រោះយើងមានរូបចម្លាក់ច្រើនដែលយើងទុកចោលនៅក្នុងឃ្លាំងមិនបានយកមកតាំងនឹងលើថារាជរដ្ឋាភិបាលគឺប្រើប្រាស់ជួសជុលអានឹងដើម្បីពង្រីកប្រាក់មន្តីជាតិនេះគឺជាកត្តាមួយល្អមែនទែនហើយយើងត្រូវតែបដូរទីតាំងហើយពីព្រោះបច្ចុប្បន្ននេះព្រោះយើងមានសកលវិទ្យាល័យគឺត្រូវតែមានអគារទំនើបខ្លាំងចឹងទៅ ហើយមានទីធ្លាធំព្រោះដីដល់វិទ្យាល័យបច្ចុប្បន្ននឹងឡារចនានឹងគឺវាតូចជាងនេះទេមានតែយើងត្រូវសាងសង់ឲ្យបានធំហើយទន្ទឹមនេះនិស្សិតមួយចំនួនហាក់សម្ដែងការមិនពេញចិត្តចំពោះការផ្លាស់ប្ដូរសកលវិទ្យាល័យរបស់ពួកគេព្រោះថាសាលារចនាដ៏ចំណាស់ដែលពោពេញទៅដោយប្រវត្តិនិងអនុស្សាវរីយ៍អតីតនិស្សិតល្ខោនខោលនឹងជាសិល្បករជើងថ្មីលោកនួនឆៃលូតសម្រាប់ខ្ញុំផ្ទាល់តែម្ដងគឺដូចខ្ញុំបានជាអញ្ចឹ
ដែលមានវ័យចំណាស់ជាងគេហ្នឹងគឺយើងមានទឹកថាហងៃនៅសតវត្សរ៍មួយគឺសាលារចនាបោះយើងដែលនៅខែខាងមុខនេះបន្តបានបានធ្វើកម្មវិធីមួយគឺគប់100ឆ្នាំនៃសាលារចនាអញ្ចឹងយើងគិតថាជាសាលាមួយជាសាលានេះវ័យចំណាស់ជាងគេសម្រាប់សាលាវប្បធម៌របស់ខ្មែរយើងការផ្លាស់ប្ដូរមួយនេះធ្វើឲ្យទឹកចិត្តមិនថាជាខ្ញុំជាសិល្បករជំនាន់ក្រោយឬក៏លោកគ្រូអ្នកគ្រូឬក៏សិស្ស ទុកបីជារបស់នឹងវាជាទៀតយ៉ាងណាក៏យើងរក្សាទុកដែលជីដូនជីតាគេធ្វើមកហ្នឹងគេទុករបស់ហ្នឹងទោះបីតែមានកលែងណាយ៉ាងណាក៏ដោយពង្រីកគឺជាការពង្រីកថ្មីទៅប៉ុន្តែរបស់ចាស់ហ្នឹងគួរតែទុកឲ្យនៅកលែងហ្នឹងដើម្បីរក្សាលំនឹងដើមទោះបីជាយ៉ាងនេះក្តីការបង្កើតសកលវិទ្យាល័យថ្មីគឺត្រូវប្រមុខរដ្ឋាភិបាលគួរបញ្ជាក់ថាដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សនិងដើម្បីបន្តវេនលោកហ៊ុនសែនជាការ
นุ่มยืนกับนายเกยการได้
ចំពោះធនធានមនុស្សផ្នែកសិល្បៈនិងផ្នែកវប្បធម៌ត្រូវបានលោកឆៃបូរ៉ាមើលឃើញថាកំពុងតែថមថយហើយទម្រង់សិល្បៈខ្លះក៏កំពុងតែបាត់បង់សមត្ថកម្មភាពយន្តលោកឆៃបូរ៉ាតាមការសង្កេតឃើញរបស់ខ្ញុំកន្លងមកបន្ទាប់ពីលោកប្រតិជាឆេងផុនទទួលមរណកាលទៅហ្នឹងគឺមុនរជ្ជកាលគាត់ហ្នឹងគឺសិល្បៈវប្បធម៌ហ្នឹងយើងលូតលាស់មែនទែនយើងសម្បូរធនធានមនុស្សហើយវិស័យសិល្បៈទាំងអស់ហ្នឹងក៏នៅរស់រវើកក្នុង ดวงเป็นเรื่องระบบจิตขมายดังมูลนั้นยิ่งดังขนาดนี้นะมันได้ลองมาต่อปีการบอชนาวฐานะที่มวยที่ปีที่ใบเตอร์ทุนเทียนมนุษย์นองวิสัยวัฒน์ทอนั้นกันแต่ระเจริญมันติดมาดองมันติดมาดองให้จากสถิติจากนองวิสัยวัฒน์ทอนั้นก็กดมาจำนวนทอมนั้นก็โจลเตอร์เชียนดอลจุริเพียบให้มาจำนวนที่ต้องก็ตัวมรณะกาลให้ปัจจุบันนี้ในทนาปัจจุบัน ខ្ញុំមិនអញ្ចឹងនៅតែមានទទួលហើយចំនួនក្រោយទៀតហ្នឹងចំពោះតានិស្សិតនិងបញ្ញវន្តដែលបញ្ចប់នៅក្នុងសាកលវិទ្យាល័យវិទ្យាសិល្បៈហ្នឹងយើងឃើញថាមានចំនួនតិចទៅហើយវិស័យខ្លះហ្នឹងគឺតាំងតែបាច់តំណតែម្ដងទីហោដូចជាល្ខោននិយាយល្ខោនបាសាក់ល្ខោននិយាយហ្នឹងគឺអត់មានតំណតទៅទៀតទេនៅសល់តែម្នាក់ពីរនាក់តែប៉ុណ្ណោះហើយម្នាក់ពីរនាក់ហ្នឹងគឺគាត់ ធ្វើជាគ្រូបង្រៀននៅសាលាផ្សេងៗចាប់មុខរបរផ្សេងៗហើយដូចជាបោះបង់អាជីពសិល្បៈនិងបដាបដាហើយចំពោះនិស្សិតខ្លះហ្នឹងក៏មិនបានមានបំណងបន្តទៅមហាវិទ្យាល័យយកដើម្បីយកបរិញ្ញាបត្រឬក៏អ្វីទៀតដែរអញ្ចឹងខ្ញុំមានការព្រួយបារម្ភហើយទំនឹងនឹងដែរខ្ញុំគិតថាប្រសិនជាយើងចាំ 4-5 ឆ្នាំទៅមុខទៀតវាហាក់បីដូចជាយូរប៉ុន្តែរដ្ឋាភិបាលបានយកចិត្តទុកដាក់ខ្ញុំទទួលស្គាល់ថាការកសាងសកលវិទ្យាល័យនឹងវាជាមូលដ្ឋានគ្រឹះមួយហើយក៏ប៉ុន្តែធនធានមនុស្សដែលបំរុងនឹងបាត់បង់នឹងតើយើងមានយុទ្ធសាស្ត្រយ៉ាងណាដើម្បីរក្សាពួកគាត់ឲ្យស្ថិតនៅក្នុងរង្វង់នៃវិស័យវប្បធម៌សិល្បៈនឹងដូចជាការធ្វើការស្រាវជ្រាវឬបណ្តុះបណ្តាលដើម្បីឲ្យមានអ្នកបន្តវេនជាដើម ទម្រង់សិល្បៈយើងបាត់ច្រើនណាស់ច្រើនល្ខោនអាពេល្ខោនប្រមោទ័យអីហ្នឹងគឺយើងបាត់រលត់តែម្តងសំបីតែយុវជនជំនាន់ឥឡូវហ្នឹងឲ្យនិយាយថាល្ខោនអាពេហ្នឹងគឺគាត់មិនដឹងមិនដែលទាំងលឺពាក្យហ្នឹងផងកុំថាដល់ទៅមើលណាសំបីតែខ្ញុំមកជីវិតខ្ញុំនេះក៏អត់ដែលបានមើលដែរអញ្ចឹងទម្រង់សិល្បៈច្រើនយើងបាទ ສະຫຼະປະກໍລະຄອນຄາວລູກນຸນໄຊລົດຕາມອໄວໄດ້ຍົມມາດັ່ງກໍໂດຍຊີຊີວິດຂອງຍົມຊີສະຫຼະປະຕໍ່ລູນຢູ່ຈຸມួយສະຖານະພຽບສະຫຼະປະແຕ່ມະດອງສໍາລັບພົນທຽນສະຫຼະປະກໍຄືແຕ່ກົບຕໍາລົງຍັງອາດເຊີນພົນທຽນສະຫຼະປະກໍຄືແຕ່ກົບຕໍາລົງຍັງອາດເຊີນມີພົນທຽນກົບກ້ອນຫຼາຍບໍ່ບໍ່ຊັ້ນຊີອອງໃດນີ້ໂດຍຊີລະຄອນຈິເກໃດຄືຍັງຫໍທົນທຽນຫຼືສະເຕີຕະຄຽນ
ตัวนั้นได้มีกำลังมีรูปเช่ามีธรรมปุลนั่งกี่ไฮกี่ฮอปเฮอไอจังรูมเช่าจุดตอนเราเฟลเชียนโจลตอนวิจารณ์รูมเตอร์ตาเลยหุ่นเตอร์คิดตรงนั้นก็เลี้ยงเจียงดิฉันกับเปิดครูมาจะนวลตัดในตัดสมบัติตัดสลับนั่งไฮได้ฟื้นเอาจุดไหม แม่โดยสกีมือเหล่าสันปะกอกีหรือไปหรือไปเอาได้ซีลุยลุยเกี่ยได้กี่รู้หลับไปนั่งกี่ซีซีมาจุดเกี่ยสีเอาให้นะสันปะกอละข่าวเขาลูกนุ่นชายโหลดเชียร์ยิ้มจอกรองเนื้อศาสตราจ่าจ่าจ่ากระหม่อมกวัดคว้าหนังคนเพียนไปช่วยกวัดบอกบังเนื้อจุ่มเลี้ยงตลอดหล่อบอกกวัดอ่อนหลิงจังร้องยินในแท้ช่วยแท้แท้เราเชียร์กุ๊กกงเนื้อขามิกาไว้ได้มาจุ่มล้วนกวัด กรุ๊ปกรอนในขนมมังคายบ้ามันโหเฮียเต้ก็ละมอมเนี่ยกวาดกระแทกกวาดตาเตอร์โรงเรียนเซอร์ก็นอนจนเนี่ยดังละอ้อละอ้อได้ว่าไงนี่ยิ่งเคยแทกมวยจับโรงมวยจับโรงกันแต่เข้าตาเงินคนเพียบก็บอกไปแทกขู่จากจะเอาไปเยอะกวาดเอากำลังเจ็ดไทยเอาไปเดาเขาใจกวาดคือมันกรุ๊ปกรอนนั่งไว้ก็จะดูสกปรก
cứ quát can để chi em đọt luôn trên đỉnh đom đỉnh đom tới nhẹ nơi store vật hạt to thì nên can được tuôn ba nơi trên này đằng khác lại một bình lệnh về nhóm trong chỉ nghiệp bọn nó cứ chọn ở xuống vật to chỉ mỗi từ xuống áp rúng hạ ca hay ở chất ngất chỉ mỗi mong thực ra đại diện trong tình nhân tập ba vật to này dưới cái đôi chia tam lại chân cái đấy chỉ như một trò bàn tròn hay vừa ca sầm đáy để mình thực sự tiếp ở quát បានចូលរួមទស្សនកិច្ចការងារបោះសាលាអញ្ចឹងណាបងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំក៏បាននិយាយទៅក្រសួងជាមួយរដ្ឋមន្ត្រីក្រសួងមកងារសាធារណៈថាឲ្យយកចិត្តទុកដាក់មើលផងប្រយ័ត្នប្រដៃពូជតែពូជយ៉ាងម៉េចបានកដីខានអ្នកចាស់ចូលនិវត្តន៍អស់ទៅស្លាប់ទៅឬស្មីវត្តមានអញ្ចឹងត្រូវតែឲ្យក្របខណ្ឌខ្លះមកក្រសួងវប្បធម៌វិចិត្រសិល្បៈហើយមានច្រើនទម្រង់ណាស់នៅក្នុង វិស័យសិល្បៈវប្បធម៌និងសិល្បៈនេះតាំងពីរបាំតាំងពីចម្រៀងតាំងពីសូនរូបតាំងពីស្រីចោលតាំងពីបញ្ហាអង្គអភិរក្សស្រីចោលណាចឹងទេសូមឲ្យយកចិត្តទុកដាក់ហើយចំណុចនេះគឺជាចំណុចដែលយើងត្រូវទៅជាមួយគ្នា អ្នកស្នេហាប្រពៃណីទំនៀមទម្លាប់វប្បធម៌ខ្មែរប្រតិជាវាយវិបុលរដ្ឋាភិបាលលោកជួយឲ្យខែរបស់ទៅលើកម្កើងអ្នកនំទៅហើយរកបើកបាក់ ខែទីវ័នអោយអោយឲ្យច្រើនដើម្បីពោះឲ្យច្រើនដើម្បីអីដើម្បីកូនចៅក្រោយនោះឃើញថាអូរកយកចិត្តទុកដាក់អ្នកដែលឯងទីមួយមួយនោះដល់ខ្លាំងណាស់ហើយអត់មានតាក់វិរៈទេមិនមែនលើកតែមួយថ្ងៃពីរថ្ងៃមួយខែពីរខែមួយឆ្នាំលើកនិរន្តរភាពរហូតតទៅមុខរាប់ប្រសពឆ្នាំទៅមុខទៀតដល់ដើម្បីឲ្យកូនចៅខាងក្រោយខាងសិល្បៈអាយ៉ៃខាងសិល្បៈជាបៃខាងចេះអ្នកជាសាមល័យពុទ្ធសាសនាខាងចេះជំនាញទម្លាប់ប្រពៃណីដូនតាហ្
dương dễ đi chụp lấy chết là lược lược từ mọt đó hay là hay là cam mà nó ăn miếng chui tình châm gheo ra to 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 cho chung chương tạng chi ấy và to chứ nên mình cả sơ mà ta có phim dùn lục chai bồ đạc vua ta cũng rít tới khái thì muối nơi thì cỡ nó có ai biên tất cả mà phim văn bà thôi ở tràn tiền mỹ này mà nơi tập ngay miên để chơi là khóng bài nhưng còn ai chắc đã miên dùm nâu lạc lạc tất cả cảm bị trí tù tù kê phần lật đó nè vần đây là khóng tất tây tiết nâng được chì bắt miên đề được chì kê tất xã ấy nâng hào rì ấy nâng cứ bắt thành đong hay là khóng thì dây chì bị xa hết á còn dễ bị chụp nền background bọc nhóm nắng từ tại bạch từ màu từ sông đài cất thả không tại cất vì đường nắng đài à chi mà hai vật chia lấy tôi chỉ miền thông cầm cây giang na có đôi phần tay bà sinh chỉ không miền thôn thiên mình nô rồi cổ ca lực tập chất bay rẽ xa thôn thiên mình nô dương hạ đôi chỉ miền ở kia phần tay dương mình miền nô từ bản đồ bản đá thì hạ đôi chỉ phát lan về chào gì nè Bot Yoga កាលពីថ្ងៃទី1ខែមីនាសាលាដំបងរាជធានីភ្នំពេញបានបើកសវនាកាជាលើកដំបូងមកអស់ជំនុំជម្រះលើសំណុំរឿងបានសម្លាប់លោកបណ្ឌិតកំឡីដែលមានជនជាប់ចោទជួបសម្លាប់តែអវត្តមានដាក់បណ្ដឹងរដ្ឋប្បវេណីគឺក្រុមគ្រួសារលោកកំឡីខ្ញុំបានទៅដល់ផ្ទះកំណើតលោកកំឡីនិងបានជួបជាមួយលោកយាយភុកសេលោកយាយភុកសេដែលជាម្ដាយលោកបណ្ឌិតកំឡីបង្ហាញពីក្តីសង្ឃឹមតិចតួចលើយុតិធម៌សម្រាប់កូនប្រុសរបស់លោកយាយជាបន្តសូមស្ដាប
កំពុងតែជជែកគ្នាជាមួយព្រឹទ្ធាចារ្យម្នាក់ទៀតលោកយាយមានមៀតធំក្រអាយសម្បុរសណ្ដែកបាយនោះគឺជាម្ដាយរបស់លោកបណ្ឌិតកែមលីព្រឹទ្ធាចារ្យទាំងពីរកំពុងអង្គុយក្រោមរោងធ្វើពិដាយប្រក់សង្ស័យហើយខាងក្រោយខ្នងព្រឹទ្ធាចារ្យទាំងពីរនោះគឺជារូបថតរបស់លោកបណ្ឌិតកែមលីដាក់បញ្ឈរធំៗដែលមានផ្កាជាស៊ុមជុំវិញ ក្រោយរូបថតនោះបន្តិចគឺជាភ្នោរបស់លោកបណ្ឌិតកែមលីត្រូវបានបញ្ចុះនៅស្រុកកំណើតរបស់លោកស្ថិតនៅភូមិអង្គតាកកឃុំលៀបបោស្រុកត្រាំកក់ខេត្តតាកែវទីកន្លែងកបាននេះវ៉ាទីលោចង់ទៅណាទៅវត្តអីវិញកបាននៅប៉ុន្តែវត្តអត់គេអត់ឲ្យជឿទេអត់ទេវត្តនឹងហាក់ជាមកលោហ្នឹងចាដល់ទីលោទេបើគិតមកដល់ពេលនេះមានរយៈពេលជាង 8 ខែហើយដែលគេលែងឮសម្លេងវិភាកថ្មីៗពីបញ្ហាសង្គមរបស់លោកបណ្ឌិតកែមលីដែលតែងតែនិយាយតាមប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសកម្ពុជា
លោកត្រូវបានឃាតករសម្លាប់ទាំងព្រឹកព្រលឹមនៅថ្ងៃទី10ខែកក្កដាឆ្នាំ2016ក្រោយបាញ់សម្លាប់ជនសង្ស័យរហស្សនាមជួបសម្លាប់ត្រូវបានអាជ្ញាធរចាប់ខ្លួនបាន នៅថ្ងៃទី1ខែមិនិនាឆ្នាំ2017នេះស្លាដំបងរាជធានីភ្នំពេញបានបើកសាវនាការពេញមួយព្រឹកដើម្បីជំនុំជម្រះសំណុំរឿងឃាតកម្មលើលោកបណ្ឌិតកែមលីព្រមទាំងមានបង្ហាញវីដេអូរបស់ជនសង្ស័យផងដែរម្ដាយលោកបណ្ឌិតកែមលីលោកយាយភុកសីអាយុ78ឆ្នាំបានរៀបរាប់ទាំងគូលដើមកថាលោកយាយមិនទទួលបានការកោះហៅដើម្បីមើលវីដេអូដែលតុលាការបង្ហាញនោះទេហើយបើទោះបីជាកោះហៅទៅមើល ก็ลูกยีมันจองคืนรูปเพียบมันตายมูลหัดไอ้ด้วยยีมันดังมูลหัดไอ้ตั้งแต่อัตราเชิงก็อัตเตาได้ตามจับลูกยีลูกยีจองคืนยังอัดจองคืนกูรังกวาดสลับต่อหายกูยังสลับต่อหายหายบ่หนังกูเวียอัดปิด ក៏ចង់ដឹងអត់ចង់ឃើញក្នុងសាវនាការរយៈពេលជាង4ម៉ោងកាលពីថ្ងៃទី1ខែមីនាតុលាការបានចាក់វីដេអូសកម្មភាព7ឈុតដែលក្នុងឈុតទី1បង្ហាញពីសកម្មភាពបរិសុទ្ធម្នាក់ដកកំភ្លើងផ្ទុះអាវុធក្នុងហាងស្តាម៉ាតកន្លែងកើតហេតុតែមិនឃើញមុខលោកកម្លៃឡើយវីដេអូនោះសល់គឺជាសកម្មភាពរត់តាមផ្លូវរហូតដល់ចាប់ខ្លួនបានចំណែកសាក្សីបីរូបជាបុគ្គលិកហាងស្តាម៉ាតនិងមន្ត្រីចរាចរណ៍2រូប ก็มันอาจมันจะปีมุกมอดคิดตะกอบานลอยชลายหนึ่งสมนัวดาท้าป้ายุติทอาจหนึ่งมีนสำหรับโกนประกอบตีลูกยีพวกเซชลายท้าลูกยีปีบะอ่างนะขยมมันอาจท้าบ้านนี่ปัวเกินรอออยเกินรอออยยืนกอบตังสาสันสันทานตาบ้านเตยอาจสิน ก็อยู่ตะทอยการคดีกูอ่ะมีนสลาพิบไอ้ดังเดิมไม่ตะมกเทียดก็ดังได้ปัจจุบันนี้ลูกยายพวกเซรุ่นเนยจีมุยหนึ่งโกนตีมุยหนึ่งโกนตีใบ នៅពេលដែលលោកនៅមានជីវិតនៅឡើយលោកកាមលៃតែងតាមមកសួរសុខទុក្ខម្ដាយមួយសប្ដាហ៍ម្ដងឬមួយខែម្ដងជារៀងរាល់ខែលោកយាយភុកសៃបានរៀបរាប់ទាំងទឹកមុខស្រពោនលាយឡំនឹងភ្នែករលីងរលោងផងថាទោះបីជារយៈពេល8ខែកន្លងផុតទៅហើយក្តីតើការបាត់បង់កូនប្រុសរបស់លោកយាយហាក់ដូចជានៅថ្មីថ្មីនៅឡើយរយៈពេល8ខែ ว่ารำเบียดอจันทร์บานนี่เราตาจันทร์นาเราเรามันเคยเบิ่งมาวิ่งมันอาจจะไอ้เปรียบบานหลับไว้จังมันอาจบานมาวิ่งเต้ก่อนละบานละซอยตกบานเบิ่งมาวิ่ง សម្រាប់លោកយាយគឺលោកយាយមិនជឿថាកូនប្រុសរបស់លោកយាយស្លាប់នោះទេអត់ទេអត់ទេលោកថាថ្ងៃដូចថាអត់ស្លាប់ឯងដូចនៅរស់ទៅធ្វើការនៅភ្នំពេញចាប់តាំងពីសពលោកបណ្ឌិតកែមលីត្រូវបានហែមកបញ្ចុះនៅក្នុងស្រុកកំណើតរបស់លោកមកលោកយាយដែលត្រូវជាម្ដាយរបស់លោកបណ្ឌិតកែមលីមិនដើរបានសម្រានក្នុងផ្ទះនោះទេពោលគឺលោកយាយសម្រានៅខាងក្រៅផ្ទះ ក្រោមរូងប្រក់សាំងសីដែលជាទីកន្លែងបញ្ចុះសពលោកកាមលីលោកយាយបានរំលឹកពីរឿងរ៉ាវកាលពីពេលដែលលោកកាមលីនៅក្មេងថាលោកកាមលីគឺជាមនុស្សឧស្សាហ៍រៀនសូត្រហើយមិនដែលធ្វើឲ្យលោកយាយពិបាកចិត្តម្ដងណាឡើយពីតូចនេះវាខាន់ហើយថាវាមិនចេះដើរលេងអីមួយគេមួយឯងគាត់រៀនសូត្រទាំង นอกจากก็จะเรียนจังก็เรียนมาไกลนะมาไกลตะไกลมีนโกนทั้งมวยแม่นมาถนัดเลยนะ
mà khét năng mà quật bị tối chọc quật chọc vừa với ai dây khăn để anh ấy đã thử anh không một cái liên ấp chọc ai chọc bằng ai cũng anh ấy ទោះបីជាមានរយៈពេលប្រាំបីខែហើយក្តីប៉ុន្តែប្រជាពលរដ្ឋដែលជាអ្នកគោរពស្រឡាញ់លោកបណ្ឌិតកែមលីតែងតែចូលមកអុជធូបជូនលោកស្ទើមិនលោះថ្ងៃហើយជារៀងរាល់ថ្ងៃសិលក៏មានការរៀបចំនិមន្តព្រះសង្ឃរាប់បាតផងដែរមានរាល់ថ្ងៃមានរាល់ថ្ងៃអត់ខានមានទៀនដប់អ្នកនឹងរាល់ថ្ងៃ២៣០ថ្ងៃ ថ្ងៃនេះជារៀងរាល់ថ្ងៃសិលតើយើងមានធ្វើពិធីសាសនាអីសម្រាប់ថ្ងៃសិលអរតសិលណែមុនលោកបាំងស្គូលសង់ឆាន់ហើយមនុស្សអ្នកស្រុកអីចិត្តខាងមកអញ្ចឹងមួយថ្ងៃហ្នឹងទៅដល់ថ្ងៃសិលក្រោយធ្វើទៀតទៅជាប់រហូតតាំងពីស្លាប់មកដល់ កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិបានមកដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា